សម្តេចស៊ីសុវត្ថិជីវរមនីរៈឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិង ខែបោះឆ្នាំវកអតសៈពុទ្ធសករាជ2567នៃព្រះរាជាណាចក្រកម្ពុជាបានយាងចូលព្រះទីវង្គតនៅថ្ងៃ14រោចដាច់ខែមករាឆ្នាំ2016វិលីម៉ង់10និង52ព្រឹកដោយព្រះរុក្ខគីពិតក្នុងព្រះជន្មាយុ87ព្រះវស្សានៅព្រះដំណាក់របស់ព្រះអង្គ សម្តេចស៊ីសុវត្ថិជីវរមនីរៈត្រូវបានប្រពៃធីដង្ហែចេញពីវត្តបទុមវតីរាជវរារាមឈ្មោះមកកាន់វិមានឯករាជ្យនិងបានធ្វើឲ្យការយាងចូលព្រះទីវង្គតរបស់ព្រះអង្គទទួលបាននូវមហាកិត្តិយសដល់ដងឧត្តមក្រៃលែងទាំងក្នុងពេលកំពុងតម្កល់ព្រះសពធ្វើបុណ្យនិងពិធីដង្ហែយកព្រះសពទៅរំលាយតាមប្រពៃណីដ៏រុងរឿងរបស់ជាតិយើងសម្តេចស៊ីសុវត្ថិជីវរមនីរៈព្រះអង្គប្រសូតនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ1996នៅរាជធានីភ្
ព្រះអង្គបានទទួលការបណ្ដុះបណ្ដាលក្នុងវិស័យទ័ពអាកាសបន្ថែមនៅមូលដ្ឋានទ័ពអាកាសបារាំងដែលស្ថិតនៅម៉ារ៉ាកេសនៃប្រទេសម៉ារ៉ូកូនិងមូលដ្ឋានទ័ពអាកាសវីលៀមរបស់សហរដ្ឋអាមេរិកទីដែលព្រះអង្គទទួលបានសញ្ញាបត្រជាអាកាសយានិកក្នុងរដ្ឋអាស់រីសូណានិងសញ្ញាបត្រពីមូលដ្ឋានទ័ពអាកាសបារាំង 1969បានបញ្ចប់ការសិក្សានិងទទួលបានសញ្ញាបត្រផ្នែកយន្តហោះប្រដេញប្រភេទប្រតិកម្មនៅប្រទេសបារាំង ឆ្នាំ1976 ទទួលបានសញ្ញាបត្រមេបញ្ជាការជាន់ខ្ពស់នៃអាកាសចរយូហ្គោស្លាវីសម្ដេចស៊ីសុវត្ថិជីវមនីរៈអាចប្រើប្រាស់យ៉ាងស្ទាត់ជំនាញនៅភាសាបារាំងនិងអង់គ្លេសពីឆ្នាំ1957ដល់ឆ្នាំ1967ជាអាកាសយាននិកកងប្រដេញ
និងគ្រូហ្វឹកហ្វឺនផ្នែកកងទ័ពប្រដេញនៅឆ្នាំ1965ជាគ្រូបង្រៀនបើកបរយន្តហោះចំនួនទី3និងទី4ដល់ឆ្នាំ1967ជានាយកទាហានអាកាសចរខេមរៈភូមិន្ទពីឆ្នាំ1968ដល់ឆ្នាំ1970ជាមេបញ្ជាការវរៈសេនាតូចនិងសេនាធិការនៅឆ្នាំ1973សម្ដេចស៊ីសុវត្ថិជីវណ្ណរៈនិងគ្រូសាព្រះអង្គត្រូវដង្ហែសម្ដេចព្រះមហាក្សត្រីយ៉ានីទៅកាន់ប្រទេសចិនបានចូលរួមជាមរណសិរិមដោះជាតិដែលបានបង្កើតឡើងដល់អតីតព្រះមហាវរៈក្សត្រព្រះបរមរតនកោដ្ឋបន្ទាប់ពីរដ្ឋប្រហារដោយសេនាប្រមុខលន់នល់ព្រះអង្គត្រូវបានតែងតាំងជាមន្ត្រីការបរទេសទទួលបន្ទុកផ្នែកមជ្ឈមប្រទេសអាស៊ីក្នុងឆ្នាំ1975ព្រះអង្គបានចាក់ចេញពីសាធារណរដ្ឋប្រជាមានិតចិនទៅកាន់អតីតប្រទេសយូហ្គោស្លាវីដែលព្រះអង្គទទួលបានឋានៈជាភ្ញៀវរបស់ប្រធានាធិបតីជូសេបប្រូទីតូនឹងទទួលបានការបណ្ដុះបណ្ដាលហ្វឹកហ្វឺនបន្ថែមទៀតពីកម្លាំងទ័ពអាកាសនៅទីនោះទទួលបានសញ្ញាបត្រជានាយសេនាធិការទ័ពអាកាសក្នុងឆ្នាំ1976ព្រះអង្គបានទៅរស់នៅសាធារណរដ្ឋបារាំងនិងក្នុងឆ្នាំ1981ទទួលបានការរស់នៅជាអចិន្ត្រៃយ៍ក្នុងសហរដ្ឋអាមេរិកនៅទីនោះព្រះអង្គបានផ្ដួចផ្ដើមគំនិតជួយដល់ការតាំងទីលំនៅថ្មីរបស់ប្រជាជនខ្មែរដែលគេចចេញពីរបបប៉ុលពតទៅកាន់សហរដ្ឋអាមេរិកពីឆ្នាំ1982ដល់ឆ្នាំ1991ព្រះអង្គត្រូវបានតែងតាំងជាអ្នកទទួលបន្ទុកផ្នែកត្រួតពិនិត្យសង្គមគិច្ចនៃជនភៀសខ្លួនឥណ្ឌូចិននៃក្រសួងសង្គមគិច្ចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពីឆ្នាំ1991ដល់ឆ្នាំ1993ជាអ្នកត្រួតត្រាលើផ្នែកសិទ្ធិសុខមាលភាពពីឆ្នាំ1993ដល់ឆ្នាំ1994ជាអ្នកស៊ើបអង្កេតលើជនទុច្ចរិតដែលបន្លំផ្នែកសុខុមាលភាពនៃក្រសួងសង្គមគិច្ចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅឆ្នាំ1994ព្រះអង្គបានយាងនិវត្តន៍មកកាន់មាតុភូមិវិញនិងត្រូវបានតែងតាំងជាប្រធានក្រុមហ៊ុនអាកាសចរភូមិន្ទកម្ពុជាពីឆ្នាំ1996ដល់ឆ្នាំ1997ព្រះអង្គត្រូវបានតែងតាំងជាទីប្រឹក្សាយោធារបស់សម្ដេចក្រមព្រះនរោត្តមនរណរិទ្ធនាយករដ្ឋមន្ត្រីទី1នៃព្រះរាជាណាចក្រកម្ពុជាពីឆ្នាំ1997ដល់ឆ្នាំ1999ជាដំប្រឹក្សាផ្ទាល់ព្រះបរមរតនកោដ្ឋព្រះបាទសម្ដេចព្រះនរោត្តមសីហនុឆ្នាំ1999ព្រះអង្គត្រូវបានតែងតាំងជាសមាជិកព្រឹទ្ធសភាត្រូវបានបោះឆ្នោតជ្រើសរើសជាអនុប្រធានទី1ព្រឹទ្ធសភាបានចូលនិវត្តន៍ពីតំណែងសមាជិកព្រឹទ្ធសភាក្នុងឆ្នាំ2012ពីឆ្នាំ2012ដល់បច្ចុប្បន្នជាដំទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីThank you.
Thank you.
នៅវេលាម៉ោង10ព្រឹកថ្ងៃទី4ខែមករាឆ្នាំ2017ព្រះករណាជាអម្ចាស់ជាលោកត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសោយព្រះហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីថ្វាយព្រះភ្លើងរំលីព្រះសពសម្តេចស៊ីសុវត្ថិជីវមនីរៈឧត្តមប្រឹក្សាផ្ទាល់ព្
Dương nâng chương châu rùm đoàn hai thoại Phí sạc mọc hiếp Prakarana chú ông chá Chú lê thơ bốn Prea Mạc Sát Nấy Prea đi chinh trạng Campuchia Nâng xâm đạch Prea Mạc Sát trầy Prea vô rạ rệt mẹ đà chết khám mẹ Chí tí sạc rạ đọc bụng khu bụng hốt khăn hoa ká Đọc kìm khám ní Phải Prí chú vông xa nông vông Miên xâm đạch Prí chú bọt trầy Prea riêm Nô đòm bụp hà tì vi Ở đòm Phật xa bụt tò Prea Mạc Sát Xâm đạch Prea Mạc Hết xa rạ Nô đòm chạc rụp bụng Ở đòm Phật xa bụt tò Prea Mạc Sát Xâm đạch Prí chú bọt trầy Prea An Nọc Nô đòm A Rù Rạc Mấy Ở đòm Phật xa bụt tò Prea Mạc Sát Xâm đạch Nô đòm Si Sư Vật Ở đòm Phật xa bụt tò Prea Mạc Sát Xâm đạch Si Sư Vật Bung Nô Rìm Nì Bung Ở đòm Phật xa bụt tò Prea Mạc Sát Prom Tiang Prí chú vông xa nông vông ចម្ពោះថ្នាក់ដឹកនាំជាន់ខ្ពស់របស់ជាតិមានវត្តមានសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចជឿវៀងកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានគណៈកម្មាធិការជាតិរៀបចំបញ្ជាអន្តរជាតិអាដាមគុយសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទិសរដ្ឋមន្ត្
ជំទាវជាសមាជិកសមាជិកការរបស់ប្រសិទ្ធិរដ្ឋាភិបាលអង្គទូតនៅប្រដាប្រទេសជាមិត្តនៅលើពិភពលោកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាថ្នាក់ដឹកនាំមន្ត្រីជាការតាមក្រសួងស្ថាប័ននានាក៏កំពុងប្រដាប់អាវុធប្រជារាស្ត្រលោកគ្រូអ្នកគ្រូសិស្សានុសិស្សយ៉ាងច្រើនកកក สัทธาจะพงสัทธาจะพงมาทาเนื้อเกี่ยมเนื้อเกี่ยมมหาธิกาปัญญาโนอนาธิกาโนอนุโมจีวันตาหารเหตุกามนาติสมปรัชญ์เนื้อเกี่ยมนั่งนิมนต์ตะกุ้งนั่งที่นั่งนั่งกันไหลเรือ Thank you.
Sông Đại Chi Sư Vát Phung Nơ Rì Mình Nhi Phung ở đồng Phật Sạp Tòa Phra Mạc Sát miên Phra Bần Tù Thoài Phra Kín nâng Phra Tiên nơi Vy Dù Cả Thá miên Khlâm Sa Chi Át Thạ. Nhi ở các đo sàn kìm kròm, sở bộp sở bồn, sập xùl, bùl ác nông chất ất ổ bà mạc miên ở vầy Phra Bồ Đội Bán nông Phí Thí Thoài Phra Phra Lương Phra Sọc Sông Đại Chi Sư Vát Chi Vôn Mình Nhi Rẹ Nhi Vốt Bồ Tùm Vô Tây Rì Vệ Rà Rám Đại Bán Đã Đồng Co Tục រូបពិធីបុណ្យទេខនានុពទានតាមប្រពៃណីអស់ជាច្រើនថ្ងៃកន្លងមកការសោយព្រះទីវង្គតរបស់សម្តេចស៊ីសុវត្ថិជីវរមនីរៈគឺជាការបាត់បង់ឧត្តមស្វាមីជាទីគោរពស្រឡាញ់របស់អ្នកម្នាងក៏ជាការបាត់បង់ព្រះបិតាព្រះអយ្យកាដែលប្រកបដោយព្រះវិហារធម៌របស់អង្គសត្រាអង្គសត្រីព្រះរាជនន្តាព្រះញាតិវង្សសានុវង្សជិតឆ្ងាយទាំងអស់ ការសោយព្រះទីវង្គតរបស់សម្តេចស៊ីសុវត្ថិជីវរមនីរៈគឺជាការបាត់បង់ឬជាវងខ្មែរមួយព្រះអង្គដែលទ្រង់មានឆន្ទៈមនសិការស្នេហាជាតិសាសនាព្រះមហាក្សត្ររហូតអស់មួយព្រះជន្មព្រះអង្គនៅពេលបន្តិចទៀតនេះព្រះអគ្គីនឹងឆក់យកព្រះកាយព្រះអង្គនឹងរលីយសូន្យអស់ពីភពផែនដីទោះជាព្រះកាយសម្តេចស៊ីសុវត្ថិជីវរមនីរៈបានបាត់បង់ទៅក៏ពិតមែនតែគំរូវិរភាពដល់ថ្លៃថ្លាក្នុងការបូជាព្រះកាយបម្រើជាតិ សាសនាព្រះមហាក្សត្រដ៏ឥតនឿយហត់រហូតដល់ថ្ងៃអវសាននៃព្រះជន្មបានស្ថិតនៅដកជាប់ក្នុងបេះដូងកូនខ្មែរគ្រប់ចំនួនជាពិសេសអ្នកម្នាងព្រមទាំងអង្គសត្រាក្សត្រីព្រះនន្តាព្រះញាតិវង្សសានុវង្សជិតឆ្ងាយទាំងអស់ជានិច្ចនិរន្តរ៍សម្តេចស៊ីសុវត្ថិពុងនរីមនីពងបានទូថ្វាយផងដែរអំពីព្រះជីវប្រវត្តិនិងគ្រឹះអិសរិយយសនិងព្រះគ្រូមងារ សម្តេចស៊ីសុវត្ថិជីវមនីរៈព្រះអង្គបានយកព្រះទ័យខិតខំបំពេញព្រះកិច្ចបម្រើជាតិសាសនានិងព្រះមហាក្សត្រទទួលបានលទ្ធផលល្អប្រសើរអាស្រ័យដោយព្រះអង្គមានស្នាព្រះហស្តព្រះករុណាជាអម្ចាស់ជីវលទ្ធបងព្រះមហាក្សត្រនៃព្រះឌីជីនិកកម្ពុជាជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រោសប្រយោជន៍ទានសម្តេចស៊ីសុវត្ថិជីវមនីរៈទទួលបាននៅគ្រឿងអិសរិយយសដោយតទៅគ្រឿងអិសរិយយសមនីសារភ័ណ្ឌថ្នាក់
ឆ្នាំ 2019 ឆ្នាំ 2006 ឆ្នាំ 2019 ឆ្នាំ 2006 ឆ្នាំ 2019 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 ឆ្នាំ 2019
ព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវុឌ្ឍឆ្នាំ 2006គ្រឿងអ៊ីសារិយយុវមនីសារផនថ្នាក់មហាសិរីវុឌ្ឍឆ្នាំ 2006គ្រឿងអ៊ីសារិយយុវជាតុបកាឆ្នាំ 2009គ្រឿងអ៊ីសារិយយុវសុវត្ថរៈថ្នាក់មហាសិរីវុឌ្ឍឆ្នាំ 2006លើកពីនេះទៅទៀតសម្តេចស៊ីសុវត្ថិជីវមនីរៈព្រះអង្គបានទទួលជាមហាកិរិយយុនៅក្រុងមងីដែលជាព្រះចទានដ៏ដងដំ អំពីព្រះករណាព្រះមហាប្រក្សត្រព្រះបរិរាជបិតាឯករាជ្យជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រះក្រុមងារជាស្ដេចក្រុមខុននៅឆ្នាំ 2000និងព្រះក្រុមងារជាស្ដេចនៅឆ្នាំ 2004ព្រះករណាជាអម្ចាស់លើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស្ដេចយាងប្រោសព្រះយទានផ្កាក្រៀមគ្រប់ព្រះមានខណ្ឌសម្ដេចស៊ីសុវត្ថិជីវនីរៈនីគ្រីបច្ឆាមរណៈគូរំលឹកថាព្រះករណាជាអម្ចាស់គឺលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានព្រះហឫទ័យទុកដាក់ដល់គង់ខ្ពស់បំផុតចំពោះព្រះសុខភាពនិងព្រះជន្មសម្ដេចស៊ីសុវត្ថិជីវមនីរៈជាពិសេសក្នុងពេលដែលសម្ដេចកំពុងមានព្រះឈួនជាទម្ងន់ លោកដ៏គ្រីដែលសម្ដេចបានយាងព្រះករណាជាអម្ចាស់ជាលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិះហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីគោរពព្រះមានខណ្ឌព្រះសពសម្ដេចស៊ីសុវត្ថិ
ជីវមនីរៈព្រះករណាជាអម្ចាស់ទីលុតបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសប្រយោជន៍ទានគម្រោងការកូរ៉ោនព្រះជាសារលិខិតរំលែកទុកព្រះចត្រប់ចំនួន 10,000 ដុល្លារអាមេរិកជាប្រជាទីនដរដងដំសម្រាប់ចូលរួមរៀបចំពិធីបុណ្យព្រះសពសម្តេចស៊ីសុវត្ថិជីវមនីរៈបានប្រព្រឹត្តទៅក្នុងសភាពដ៏អធិកអធមតាមប្រពៃណីរបស់ព្រះពុទ្ធសាសនានិងសូមឧទ្ទិសបួងសួងព្រះវិញ្ញាណខន្ធសម្តេចស៊ីសុវត្ថិជីវមនីរៈបានយាងទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយ ព្រះអម្ចាស់ស៊ីសុវត្ថិវជិរវុឌ្ឍនិងអ្នកអង្គម្ចាស់ស្ត្រីស៊ីសុវត្ថិកេសរមុនីយាងក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ជាលុតបងទីទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមប្រោសប្រយោជន៍ព្រះអគ្គីព្រះអម្ចាស់ស៊ីសុវត្ថិវជិរវុឌ្ឍនិងអ្នកអង្គម្ចាស់ស្ត្រីស៊ីសុវត្ថិកេសរមុនីនាំព្រះអគ្គីទៅប្រគៀនសម្តេចព្រះឧត្តមបញ្ញាដងផង ពីព្រះពលីជ័យអ្នកមនាងស៊ីសុវត្ថិគុនធីរ៉េតតំណាងគ្រួសារព្រះសពថ្លែងអំណរប្រជាជននិងអរគុណក្នុងនាមក្រុមគ្រួសារព្រះសពខ្ញុំម្ចាស់នាងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរព្រះគុណនិងសូមអរគុណយ៉ាងជ្រាលជ្រៅបំផុតថ្វាយព្រះករណាជាអម្ចាស់ជីវិតរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្
ទន្ទឹមនេះផងដែរខ្ញុំព្រះករណាសូមថ្លែងអំណរប្រជាជនសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតសម្ដេចព្រះសង្ឃនាយកដែលបានប្រទានសាលាធម្មសភាវត្តបទុមវតីរាជវររាមតម្កល់ព្រះសពសម្ដេចស៊ីសុវត្ថិជីវណ្ណរិយៈខ្ញុំម្ចាស់នាងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណជាអតីតបរមាថ្វាយនឹងជួនជំពូសម្ដេចព្រះអង្គម្ចាស់ អង្គម្ចាស់សត្រាសត្រីញាតិវងសានវងជិតឆ្ងាយទាំងអស់អាដាមលោកជំទាវលោកលោកស្រីដែលបានឈ្លៀសឱកាសដ៏ថ្លៃថ្លាចូលរួមរំលែកទុក្ខព្រមទាំងចូលរួមសហការរៀបចំក្នុងព្រះពិធីបុណ្យព្រះសពចាប់តាំងពីថ្ងៃដែលសម្ដេចស៊ីសុវត្ថិជីវមនិរៈបានយាងចូលទីវង្គតរហូតដល់ពិធីថ្វាយព្រះភ្លើងព្រះសពប្រកបដោយទឹកព្រះទ័យទឹកចិត្តជ្រះថ្លា មនុស្សចេតនាគោរពស្រឡាញ់រាប់អានជាទីបំផុតសក្ខីភាពខាងលើនេះបានបញ្ជាក់ឲ្យខ្ញុំម្ចាស់នាងខ្ញុំទាំងអស់គ្នាឃើញនៅព្រះហឫទ័យស្រឡាញ់រាប់អាននិងជឿជ្រើសបំផុតរបស់ព្រះករណាជាអម្ចាស់ជីវលើត្បូងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចព្រះអម្ចាស់អ្នកអម្ចាស់សត្រាសត្រីញាតិវងសានវងទាំងអស់និងទឹកចិត្តដ៏ថ្លៃថ្លារបស់សម្ដេចអាដាមលោកជំទាវលោកលោកស្រីជំពូព្រះសព និងក្រុមគ្រួសារព្រះសពដែលធ្វើឲ្យខ្ញុំម្ចាស់នាងខ្ញុំទាំងអស់គ្នាមិនអាចបំភ្លេចបាននៅគុណូបការៈដ៏ថ្លៃថ្លាក្នុងការចូលរួមរំលែកទុកនិងជួយជ្រោមជ្រែងសហការយ៉ាងទូលំទូលាយដើម្បីរៀបចំពិធីបុណ្យព្រះសពរហូតដល់ចប់ជាស្ថាពរតាមគន្លងប្រពៃណីព្រះពុទ្ធសាសនានិងប្រពៃណីជាតិ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.